Hello everyone. Today I'm going to show you an easy way how to roast a perfect moist turkey. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបដុតមាន់បារាំងឲ្យបានមានសំណើមឆ្ងាញ់ហើយឲ្យបានល្អចា៎ដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Add salt, black pepper, and rosemary into a bowl. Mix until well combined. ចា៎ដូច្នេះយើងដាក់អំបិលម្រេចហើយស្លឹក rosemary ហើយយើងលាយវាឲ្យសព្វ and set it aside ចា៎ដូច្នេះយើងទុកវាមួយកន្លែងសិន Cut a square piece of aluminum foil and fold it like so to make it a perfect square. And fold it like so. Follow my instruction. ចា៎ដូច្នេះយើងយកกระดาษ aluminum មួយហើយយើងបត់វាដូចអញ្ចឹង And flip it over and then we will oil it. This is to cover the breast of the turkey. ចា៎ដូច្នេះយើងលាបប្រេងវាហើយយើងទុកវាគម្របទ្រូងរបស់មាន់បារាំងយើងWash the turkey ចា៎ដូច្នេះយើងលាងមាន់បារាំង and then take all the inside stuff out and any fat that if you see any fat cut some fat out but take all the neck and the inside out ចា៎ដូច្នេះយើងយកគ្រឿងក្នុងហើយនឹងកវាចេញពីមាន់បារាំងហ្នឹង and dry it ចា៎ដូច្នេះយើងជូតវាឲ្យស្ងួត like so if you see any hair or something you just pull it outចា៎ដូច្នេះបើយើងឃើញនៅមានរោមមានអីយើងបោចវាចេញឲ្យអស់ Fold the wings backward like so ចា៎ដូច្នេះយើងកាច់ស្លាបរបស់វានឹងឲ្យទៅក្រោយវាអញ្ចឹង Oil the whole turkey ចា៎ដូច្នេះយើងលាបប្រេងឲ្យសព្វអស់ Rub the salt mixture on the whole turkey ចា៎ដូច្នេះយើងយកអំបិលដែលយើងបានលាយមិញហ្នឹងជាមួយគ្រឿងហ្នឹងយកមកលាបវាឲ្យពេញមាន់បារាំងហ្នឹងហ្មងកុំឲ្យនៅសល់កន្លែងណាយើងលាបឲ្យពេញហ្នឹងទាំងក្នុងហើយទាំងក្រៅ Yeah, we rub outside and inside as well. Make sure you get the whole turkey rub. Don't miss any part, okay? ចា៎ដូច្នេះយើងលាបវាហ្នឹងយើងយកវាមកលាបតដល់ជុំវិញទាំងអស់កុំឲ្យសល់កន្លែងណាមួយ So one thing we're going to roast it without stuffing. So the stuffing you should cook separately because sometimes inside the turkey it's not cooked completely or you will overcook the turkey. So it's not good. So cook it separately. Sometimes the inside might not be completely cooked and we eat the stuffing, you can get salmonella. So make sure to cook your stuffing separately, okay? ចាបងប្អូនដូច្នេះកុំឲ្យញាត់អីចូលទៅក្នុងមាន់បារាំងហ្នឹងពីព្រោះអីពេលដែលយើងញាត់ទៅចង្កាខាងក្នុងហ្នឹងវាអត់ឆ្អិន 100% ហើយវាអាចធ្វើឲ្យយើងមានរោគ salmonella ឈឺរ៉ាំរ៉ៃចាដូច្នេះពេលដែលយើងចង់ញាត់អីហ្នឹងយើងធ្វើខាងក្រៅទៅមិនបាច់ញាត់នៅខាងក្នុងហ្នឹងទេអូខេ ពីព្រោះអីយើងចង់ធ្វើម៉េចដើម្បីឲ្យមាន់បារាំងយើងហ្នឹងដុតឲ្យបានល្អហើយឆ្ងាញ់ហើយកុំឲ្យឆ្អិនហួសពេកទៅអានទ្រូងហ្នឹងវាទៅជាផុយហើយស្ងួត Now put the foil on top
and try to make a mold because when it's hard for us to make a mold to cover the breast. So we make a mold right now. So when it's time to put the aluminum foil on, we just put it on instead of trying to do that, which is hard. ចាដូច្នេះយើងត្រៀមกระดาษ aluminum នឹងធ្វើមិនឲ្យមានអញ្ចឹងឲ្យស្រេចពីព្រោះពេលដែលយើងដុតទៅវាក្តៅហើយយើងមិនអាចយកដៃយើងទៅធ្វើអញ្ចឹងបានទេចាដូច្នេះយើងធ្វើឲ្យហើយមុននឹងយើងយកមាន់បារាំងយើងនឹងទៅដុត Bake it at 500 degree for 30 minutes ចាដូច្នេះយើងដុតមាន់បារាំងរបស់យើងនឹងនៅកម្ដៅ 500 degree ឲ្យបាន30នាទីសិន After 30 minutes we take it out and put aluminum foil on top of the breast and cover it like so. See? And then bake it at 350 degree for 2 hours. 30នាទីក្រោយមកយើងយកវាចេញហើយយើងក្រោបទ្រូងវាជាមួយនឹង aluminum នឹងហើយយើងដុតវានៅកម្ដៅ 350 ឲ្យបាន 2 ម៉ោង Now you can brush some juice or some broth from the bottom all over the turkey ចាឥឡូវហ្នឹងយើងអាចលាបទឹកនៅខាងក្រោមហ្នឹងនៅជុំវិញមាន់បារាំងហ្នឹងធ្វើម៉េចឲ្យបានជុំវិញ Continue to do it until the whole turkey is brushed over with the juice ចាដូច្នេះយើងប្រើវាដើម្បីធ្វើម៉េចដើម្បីឲ្យយើងលាបទឹកពីក្រោមហ្នឹងឲ្យបានជុំវិញមាន់ហ្នឹង Bake it for another 10 minutes ចាដូច្នេះយើងដុតវាឲ្យបាន 10 នាទីទៀត until the water inside the turkey is no more pink ចាដូច្នេះពេលនេះយើងឆែកមើលនៅក្នុងខ្លួនរបស់មាន់បារាំងហ្នឹងធ្វើម៉េចកុំឲ្យមានទឹកវាហ្នឹងនៅខាងក្នុងហ្នឹងនៅពណ៌ក្រហម Take it out and cover with aluminum foil completely for 30 minutes ចាក្រោយដល់ពេលយើងយកចេញហើយនោះយើងដាក់กระดาษ aluminum ហ្នឹងនៅជុំវិញហ្នឹងឲ្យជុំវិញឲ្យជិតឲ្យបាន30នាទី Now our turkey is done. Now you have a perfect juicy moist turkey. ចាឥឡូវហ្នឹងមាន់បារាំងយើងឆ្អិនហើយចាឥឡូវហ្នឹងមាន់បារាំងយើងឆ្អិនល្មមវាអត់ស្ងួតពេកវាអត់ឆ្អិនពេកហើយឲ្យមានសំណើមនៅសាច់មាន់ហ្នឹងចា Isn't that look good and delicious? See, it is cooked perfectly in less than 3 hours. Usually it takes about 6 to 7 hours to cook the turkey, but this is taking less than 3 hours to cook, about 2.5 hours or so. ចាមាន់បារាំងធំប៉ុណ្ណឹងធម្មតាយើងដុតទៅតែ6 7ម៉ោងបានឆ្អិនចាដូច្នេះយើងធ្វើរបៀបនេះតែ2ម៉ោងជាងអត់ដល់3ម៉ោងផងមាន់បារាំងយើងឆ្អិនឲ្យល្មមអត់ឆ្អិនពេកអត់ស្ងួតពេកគឺល្មម It's perfect. I will cut it for you to see the breast, how moist it is. It's not dry. Okay, it's a perfect piece of turkey. ចាដូច្នេះជាមួយយើងហាន់ហើយវាអត់ស្ងួតទេឃើញទេវានៅមានសរសៃហើយជាប់គ្នាវាអត់ផុយបែកផ្លេសចេញពីគ្នាទេចាធម្មតាតែឆ្អិនពេកទៅពេលដែលយើងកាត់អញ្ចឹងវាច្រើនរបូតចេញពីគ្នាពេលដែលយើងចិត្តទៅអត់ឃើញល្បេះចេញពីគ្នា See, it's perfect. When you slice it, it's perfect too. See, it doesn't fall apart like other turkey that overcook. It will fall apart. See,
See how juicy it is, and it just stay in one piece like so, and still have the string of the turkey, and it's perfect for a turkey sandwich. We had some for turkey sandwich. It's so good. See that? It's not dry, it's moist. ចាឃើញទេបងប្អូនអត់ស្ងួតពេកទេឃើញទេវាល្មមហើយវានៅមានជាតិសំណើមហើយវាអត់ឆ្អិនពេកហើយវាឆ្អិនល្មមចាឃើញទេពេលដែលយើងហាន់ទៅវាមានសរសៃវាអត់បែកចេញពីគ្នាអត់ធ្លាក់ចេញពីគ្នាទេអាហ្នឹងបានគេហៅថាដុតមាន់បារាំងឲ្យល្អចាបើសិនជាយើងដុតឆ្អិនពេកទៅវាផុយពេកទៅអាហ្នឹងវាអត់ល្អដែរអានេះវាយើងញ៉ាំទៅវាឆ្ងាញ់ល្មមAlright, I hope you guys will give this a try this Thanksgiving, and happy Thanksgiving to all of you. And I hope you all will roast a perfect turkey, okay? And let me know on the comment below if you make it, okay? It's easy, it's not that hard. Usually to roast a turkey, it takes a long time, so it's not that hard. So I hope you will give this a try, alright? And then let me know if it turned out for you or not.ចាដូច្នេះបងប្អូននៅពេលបុណ្យអបប្រគុណនេះជិតមកដល់ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងសាកដុតមាន់បារាំងនេះរបៀបដែលខ្ញុំប្រាប់បងប្អូនហើយចាំប្រាប់ឲ្យខ្ញុំដឹងផងតើមាន់បារាំងដែលបងប្អូនដុតហ្នឹងវាល្អប៉ុណ្ណាឬក៏យ៉ាងម៉េចហើយជាធម្មតាបងប្អូនដុតរបៀបម៉េចហើយឆ្អិនពេកឬក៏យ៉ាងណាអូខេហើយចាំ comment ឲ្យខ្ញុំផង Alright, have a happy Thanksgiving everyone អបអរសាទរនៅក្នុងបុណ្យអបប្រគុណTender and moist, very tasty. This is good, very nice. Wow, very nice when it goes into your mouth. It's just delicious. Thank you, love. Thank you. This is good. Thank you for watching and have a blessed day. ចាជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.